មហាឧបាសកពុទ្ធសាសនូបឋមលំហួតនិងមហាឧបាសិកាពុទ្ធសាសនូបឋមលេងចិនអញ្ជើញចូលរួមកាន់បិណ្ឌវេនទី12នៅវត្តសរិដីដោះក្នុងស្រុកគៀនស្វាយខេត្តកណ្ដាលកាលពីព្រឹកថ្ងៃអាទិត្យ12រោចខែផតបុត្រឆ្នាំរោងចត្វាស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2024ដែលត្រូវជាថ្ងៃកាន់បិណ្ឌវេនទី12នេះមហាឧបាសកពុទ្ធសាសនូបឋមលំហួតនិងមហាឧបាសិកាពុទ្ធសាសនូបឋមលេងចិននិងក្រុមកុសាអញ្ជើញចូលរួមកាន់បិណ្ឌទី12នៅវត្តស្រីដីដោះស្ថិតនៅក្នុងភូមិប្រៃដងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលក្នុងពិធីកាន់បិណ្ឌវេនទី12នេះដែរមហាឧបាសកពុទ្ធសាសនូបឋមលំហួតនិងមហាឧបាសិកាពុទ្ធសាសនូបឋមលេងចិននិងក្រុមកុសាបាននាំយកនៅទេយ្យវត្ថុនិងបច្ច័យមួយចំនួនដើម្បីប្រគេនដល់ព្រះសង្ឃគង់ចាំព្រះវស្សានៅវត្តស្រីដីដោះទុកកសាងសមិទ្ធផលនានាក្នុងវត្តហើយបានវេប្រគេនចង្ហាន់និងទេយ្យវត្ថុដល់ព្រះសង្ឃមានភេសជ្ជៈនិងគ្រឿងឧបភោគបរិភោគជាច្រើនទៀតផងដែរបន្ទាប់មកមហាឧបាសកពុទ្ធសាសនូបឋមលំហួតនិងមហាឧបាសិកាពុទ្ធសាសនូបឋមលេងចិននិងក្រុមកុសាអញ្ជើញចូលរួមកាន់បិណ្ឌវេនទី12នៅវត្តស្រីដីដោះបានបាំងស្កូលនិងបានរាប់បាតដើម្បីឧទ្ទិសដល់ដួងវិញ្ញាណក្ខន្ធបងប្អូនជាដូនជាតានិងញាតិការទាំង7សន្តានដែលបានចែកឋាននៅក្នុងឱកាសនោះផងដែរលោកគ្រូព្រះចៅអធិការវត្តស្រីដីដោះក៏មានប្រតិត្រេកអរដែលសមិទ្ធផលដែលមាននៅក្នុងវត្តនេះសប្តាហ៍នេះព្រះចៅអធិការវត្តក៏កំពុងធ្វើការសាងសង់សាលាឆាន់បាន 70% ហើយនៅខ្វះបច្ច័យដើម្បីធ្វើការសាងសង់និងប្រក់ដំបូលបង្ហើយធ្វើការបិណ្ឌបាតពុទ្ធបរិស័ទនៅទីចិត្តឆ្ងាយក្រែងបានសាងសង់រួចរាល់ផងដែរគួរបញ្ជាក់ផងដែរថាពិធីបុណ្យជុំបិណ្ឌនេះគឺជាពិធីបុណ្យដែលប្រជាជនខ្មែរចាត់ទុកថាធំជាងគេក្នុងចំណោមពិធីបុណ្យប្រពៃណីទាំងអស់របស់ខ្មែរយើងព្រោះពិធីនេះមានរយៈពេល15ថ្ងៃគិតចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែផតបុត្រគិតចាប់ពីថ្ងៃ1រោចដល់14រោចគេហៅថាថ្ងៃដាក់បិណ្ឌឬថ្ងៃកាន់បិណ្ឌថ្ងៃ15រោចគេហៅថាថ្ងៃភ្ជុំបិណ្ឌឬភ្ជុំធំដែលមានន័យថាជាថ្ងៃជួបជុំចុងក្រោយនៃពិធីបុណ្យកាន់បិណ្ឌផងដែរពីខ្ញុំបាទកៅរដ្ឋាទូទូអនឡាញធីនអមដំងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីវត្តស្រីដីដោះឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលTNM ទូរទស្សន៍អនឡាញនៅកម្ពុជា